Ok, chúng tôi xuống phone chụp cái niềm đóng tiết hay mấy riêng bắt top bao giờ chúng phúc tìm mua dựa đăng ở Facebook hay mấy riêng tivi bao giờ nữa cứ chỉ cái dựa đăng ở page hay nâng cao bảo vệ các club ông phone chẳng sai kia tới chỉ page Facebook hay ta dương page Facebook nâng vừa make hay phở đầm bậy ấy page Facebook dương anh dễ ban tha miền pi của thà bán vì muốn viêm toàn update là lâu bị update hỏi nhưng ai bộc lộ và ai thọp lưới bị thà classic page nữa chứ người classic page nó ở lớn nó cứ bị nơi miền bàn tay vì mình chỉ trả thì của Facebook ở lớn nó cứ update từ page profile chẳng ở bằng phone chứ nhưng anh dễ ban tha miền pi và page sân của bạn này classic hay năng profile chẳng bông phone mà chỉ luôn còn bọc chỉ score cho bài bóng phone mà chúng luônประกอบជាមិនទាន់ច្បាស់ហើយអាចនៅច្រឡំតាក់ទងជាមួយនឹងclassic page ជាមួយនឹង profile page អញ្ចឹងនៅក្នុងនេះខ្ញុំអត់ទាន់ទាញទៅបង្ហាញបងប្អូនអីច្រើនទេប៉ុន្តែបងប្អូនអាចដឹងថាមានពីរ classic page និង page profile អូខេហើយគោលបំណងនៃការប្រើប្រាស់ page និងមុខងារសំខាន់អញ្ចឹងខ្ញុំបង្ហាញបងប្អូនបន្តិចចុះតាក់ទងជាមួយនឹង page profile ហើយជាមួយនឹង classic page so let's go ចឹងខ្ញុំចូលទៅក្នុងអូខេក្នុង Facebook page របស់ខ្ញុំតែម្ដងចឹងបងប្អូនឃើញហើយនេះគឺជា account Facebook របស់ខ្ញុំតែម្ដងហើយយើងចូលទៅមើលpage so អានេះគឺ page profile បងប្អូន page profile បើសិនបើយើងចូលមកក្នុងកន្លែងនេះបងប្អូនចឹងយើងចូល account របស់យើងចូលមកកន្លែង page ហ្នឹងមកហើយយើងមើលខាងក្រោមនេះគឺសុទ្ធជា page profile ដែលខ្ញុំ manage ហើយមាន DKH share របស់ខ្ញុំហ្នឹងហើយយើង scroll មកក្រោមអញ្ចឹងខាងក្រោមមាន classic page អញ្ចឹងនៅក្នុង admin របស់ខ្ញុំហ្នឹងគឺឥឡូវហ្នឹងគឺខ្ញុំអត់មានជា classic page ទេអញ្ចឹងខ្ញុំអត់ទាន់មានអីបង្ហាញជា classic page ទេណាបងប្អូនព្រោះដោយសារវាបានคล้ายទៅជា page profile ទាំងអស់បាត់ទៅហើយអញ្ចឹង page profile គឺយើងឃើញនៅខាងលើនេះតែម្ដងមួយទៀតគឺយើងចូលមកកន្លែង profile យើងមកនេះមកគឺយើង select ខាងក្រោមនេះគឺសុទ្ធតែជា page profile ទាំងអស់អញ្ចឹងខ្ញុំចូលមកក្នុង page របស់យើងអញ្ចឹងនេះគឺជា page profile របស់យើងហើយមុខងាររបស់វាមួយនេះខ្ញុំនឹងបង្ហាញបងប្អូននៅមេរៀនបន្ទាប់ថាវាយ៉ាងម៉េចឲ្យបងប្អូនយល់ឲ្យបានច្បាស់អំពីមុខងារតួនាទីរបស់វាមួយតែម្ដងថាតើកន្លែង post យ៉ាងម៉េច about នេះមិន mention ហ្នឹងយ៉ាងម៉េច review follower whatever ទាំងអស់ហ្នឹងនៅក្នុង function ទាំងអស់នេះតើវាយ៉ាងម៉េចណាបងប្អូនអូខេអញ្ចឹងយើងត្រឡប់មកវិញមានន័យថាគោលយើងត្រឡប់មកវិញអញ្ចឹងមានន័យថាpage របស់យើងបងប្អូនដឹងហើយមាន classic page និង profile page ហើយគោលបំណងនៃការប្រើប្រាស់ page និងមុខងាររបស់វាអញ្ចឹងចំពោះគោលបំណងនៃការប្រើប្រាស់ page បងប្អូនដឹងហើយថា Facebook វាទូលំទូលាយអញ្ចឹងគោលបំណងនៃការប្រើប្រាស់ page គឺមានច្រើន page អ្នកខ្លះគឺបង្កើត page ក្នុងគោលបំណងប្រើប្រាស់ក្នុងការផ្សព្វផ្សាយលក់របស់របរលក់អីវ៉ាន់អនឡាញលក់លេលក់សម្លៀកបំពាក់អីចឹងទៅមួយទៀតគាត់ប្រើប្រាស់ page ក្នុងការ promote ជា brand មានន័យថាគាត់មានហាងកាហ្វេឬក៏អីចឹងទៅគាត់មាន page ដើម្បី post promote ពី brand របស់គាត់ឬក៏សម្លៀកបំពាក់ពី brand របស់គាត់អញ្ចឹងគឺប្រើប្រាស់ Facebook page ដូចគ្នាមួយទៀតបងប្អូនដែលគាត់ចែករំលែកទៅលើចំណេះដឹងពង្រៀនការប្រើប្រាស់ឬក៏ពង្រៀនជាអក្សរប្រនេះគឺសម័យឥឡូវគឺ go ទៅ online ទាំងអស់អញ្ចឹងគាត់អាចប្រើប្រាស់ page ហ្នឹងគាត់ផលិតជាវីដេអូគាត់ post ចូលទៅលើ page របស់គាត់ក្នុងការចែករំលែកចំណេះដឹងដោយអ្វីដែលខ្ញុំបានធ្វើរាល់ថ្ងៃហ្នឹងគឺខ្ញុំប្រើប្រាស់ page ហ្នឹងក្នុងការបង្កើតជាវីដេអូហើយក្នុងការចែករំលែកចំណេះដឹងចូលទៅក្នុង Facebook page របស់ខ្ញុំអញ្ចឹងសំណួរសួរថាតើបងប្អូននឹងបង្កើត page ហើយតើបងប្អូននឹងប្រើប្រាស់ page ហ្នឹងក្នុងគោលបំណងអ្វីអញ្ចឹងចំពោះមុខងារសំខាន់វិញអញ្ចឹងមុខងារចូលទៅក្នុង page លម្អិតខ្ញុំនឹងបង្ហាញបងប្អូននៅមេរៀនបន្ទាប់ប៉ុន្តែអ្វីដែលយើងនិយាយមុខងារសំខាន់ហ្នឹងមានន័យថាម៉េចមានន័យថាមុខងាររបស់ page ហ្នឹងគឺវាមានតួនាទីក្នុងការផ្សព្វផ្សាយរក្សាទិន្នន័យឲ្យយើងផ្ដល់ជាព័ត៌មានដល់អតិថិជនរបស់យើងវាដូចជាហាងមួយឬក៏ជាកន្លែងមួយឬក៏ជាក្រុមហ៊ុនមួយដែលវាជាអត្តសញ្ញាណមួយដែលយើងបង្កើតអត្តសញ្ញាណមួយសម្រាប់ក្រុមហ៊ុនយើងសម្រាប់ក្រុមយើងសម្រាប់ product ឬក៏ផលិតផលរបស់យើងដែលយើងចង់បង្កើតអញ្ចឹងមុខងាររបស់វាដើរតួដូចជាជាអ្នកកំណត់អត្តសញ្ញាណវាជា tool មួយដែលជួយឲ្យបងប្អូន
បង្កើតវាទៅវាជួយជំរុញទាំងអាជីវកម្មឬក៏ personal brand ដែលខ្លួនចង់បង្កើតជា content creator ឬក៏អីហ្នឹងគឺអា page ហ្នឹងហើយ Facebook page ហ្នឹងហើយជាអ្នកដើរតួក្នុងការធ្វើអាហ្នឹងព្រោះបើលើ page នៅលើ account profile លើអីហ្នឹងគឺវាអត់ទូលំទូលាយដូច page ទេបងប្អូនអញ្ចឹង page ហ្នឹងគឺវាអាចទូលំទូលាយជាលក្ខណៈ worldwide តែម្ដងអញ្ចឹងបងប្អូនត្រូវគិតថាតើ page របស់យើងដែលយើងនឹងចាប់ផ្ដើមហ្នឹងប្រភេទ page យើងមិនខ្វល់ទេ profile ក៏បាន classic ក៏បានដែរប៉ុន្តែសំខាន់ផុតតើគោលបំណងនៃការប្រើប្រាស់ page របស់យើងហ្នឹងប្រើប្រាស់ដើម្បីអីហើយអីគេដែលយើងចង់ធ្វើអំពីpage ហ្នឹងយើងចង់ផលិតអ្វីជាផលិតផលជាវីដេអូបង្កើតវីដេអូផ្សព្វផ្សាយជាការបរៀនចែករំលែកចំណេះដឹងឬក៏ជាអីគេអញ្ចឹងបងប្អូនត្រូវតែច្បាស់អំពីគោលបំណងនៃការប្រើប្រាស់ page របស់យើងទី3អ្វីដែលយើងគួរធ្វើមុនពេលបង្កើត page អញ្ចឹងអ្វីដែលសំខាន់គឺប្រភេទ page ហើយនឹង niche ដែលយើងហៅភាសាជាភាសាបច្ចេកទេសហៅថា niche ទៅ niche ហ្នឹងវាជាប្រភេទវីដេអូឬក៏ជាប្រភេទសំទោសបងប្អូនវាជាប្រភេទគំនិតឬក៏គេហៅថា niche ហ្នឹងគឺតើ page របស់យើងហ្នឹងព្រោះប្រភេទនៃ page ហ្នឹងវាមានច្រើនប្រភេទវាមានលក្ខណៈវាមានជាប្រភេទវីដេអូវាមានជាប្រភេទហាងវាមានជាប្រភេទអីវ៉ាន់អនឡាញវាមានជាអីចឹងទៅអញ្ចឹងសំណួរសួរថាតើមុនដែលយើងទៅបង្កើត page ហ្នឹងយើងត្រូវកំណត់ឲ្យច្បាស់សិនថាតើយើងចង់ធ្វើអីគេនៅលើ page ហ្នឹងបើជាវីដេអូហ្នឹងបែបអីគេ niche អីគេដោយសារពួកប្រភេទនៃ page វាមាន page បែបវីដេអូ page បែបលក់អីវ៉ាន់ page បែបអីចឹងទៅប៉ុន្តែនៅក្នុងប្រភេទ page មួយហ្នឹងវាមានប្រភេទដែលយើងជ្រើសរើសទៀតបើសិនជាវីដេអូតើវីដេអូដែលយើងចង់បង្កើតនៅលើ page ហ្នឹង niche របស់វាជាគេជាបែប food ជាបែបcomedy បែបកំ pl ែងបែប video short film បែបpost រឿងឬក៏អីគេអាហ្នឹងគឺយើងត្រូវដឹងឲ្យច្បាស់បែបនិយាយទៅគឺយើងត្រូវកំណត់ niche ឲ្យច្បាស់មុននឹងយើងបង្កើត Facebook page របស់យើងអញ្ចឹងយើងត្រូវគិតអំពីឈ្មោះយើងត្រូវគិតអំពីអាសយដ្ឋានយើងត្រូវគិតច្រើនមុននឹងចាប់ផ្ដើមបង្កើត page បន្ទាប់មួយទៀតហ្នឹងគឺតើ page ហ្នឹងវាមានគុណសម្បត្តិអីខ្លះអញ្ចឹងគុណសម្បត្តិជាច្រើនរបស់ Facebook page មានច្រើនមែនតើដូចខ្ញុំបានរៀបរាប់ខ្លះពីខាងលើអញ្ចឹងវាសឹងថាជំនួសអ្វីគ្រប់យ៉ាងដែលយើងត្រូវការមួយចំនួនហ្នឹងគឺវាសឹងជំនួសទាំងអស់ជំនួសមិនមានន័យថាឥឡូវបើសិនជាបងប្អូនពីមុនបងប្អូនចង់មានអីវ៉ាន់លក់ចង់មានអីបងប្អូនត្រូវការមានកន្លែងជួលមានកន្លែងដើម្បីរៀបចំកន្លែងរៀបចំអីដើម្បីដាក់អីវ៉ាន់លក់ហើយពេលដែលផ្សព្វផ្សាយពាណិជ្ជកម្មបងប្អូនត្រូវជួលប៉ុស្តិ៍ទូរទស្សន៍ឬក៏កាសែតឬក៏ទស្សនាវដ្តីឬក៏វិទ្យុអីចឹងទៅដើម្បីផ្សព្វផ្សាយពាណិជ្ជកម្មហើយសិតតអស់លុយអញ្ចឹងដល់ពេលយើងចូលដល់មកក្នុងសម័យកាល Facebook គឺឲ្យយើងប្រើ free យើង free ក៏បានយើងអាច boot ជំរុញកាន់តែខ្លាំងទៀតក៏បានអញ្ចឹងយើងអាចបង្កើត page ជា home page post របស់លក់មនុស្សឃើញគាត់អាចកំងទិញលើ page ហ្នឹងហ្មងក៏បានឬក៏យើងយកមកប្រើប្រាស់ជាផ្សព្វផ្សាយពាណិជ្ជកម្មយើង post ទៅយើងអាចគេឃើញគេមកទិញដល់កន្លែងក៏មានយើងអាចប្រើប្រាស់វាក្នុងការចែករំលែកចំណេះដឹងក៏បានអូខេយើងអាចប្រើវាក្នុងការរក្សាFacebook page ហ្នឹងវាអាចជាកន្លែងstock រក្សាទុកដូចជារូបភាពឬក៏ឯកសារសភៅដែលយើង scan ហើយយើងយកមក post ទុកក្នុងរាប់សិបឆ្នាំវាអត់ទៅណាអញ្ចឹងវាមានតួនាទីច្រើនក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មអីទាំងអស់ហ្នឹងអញ្ចឹងទៅបងប្អូនអញ្ចឹងវាមានគុណសម្បត្តិច្រើនទៀតបងប្អូនហើយបងប្អូនមួយចំនួនគឺយក Facebook page ឬក៏ Facebook ហ្នឹងធ្វើជាអាជីវកម្មក្នុងការធ្វើដៃគូសហការជាមួយ Facebook ហ្នឹងគឺរលុយជាមួយ Facebook តែម្ដងអញ្ចឹងអានឹងហើយដែលយើងត្រូវដឹងថា Facebook page ហ្នឹងវាធំហើយការប្រើប្រាស់វាហ្នឹងបានច្រើនអញ្ចឹងក្នុងវីដេអូហ្នឹងគឺយើងយល់ដឹងតែប៉ុណ្្នឹងទេដើម្បីកុំឲ្យវីដេអូហ្នឹងវែងខ្ញុំគិតថាភាគច្រើនបងប្អូនស្គាល់បងប្អូនយល់ហើយសម្រាប់បងប្អូនដែលមិនទាន់ច្បាស់បងប្អូនត្រូវវែកញែកហើយត្រូវយល់ឲ្យបានស៊ីជម្រៅមែនតែនទៅលើគោលបំណងខ្លួនឯងហ្នឹងមុននឹងយើងបង្កើត page ហ្នឹងយើងត្រូវត្រៀមគំនិតគោលបំណងហើយនឹង niche ហ្នឹងឲ្យច្បាស់កុំឲ្យយើងចំណាយពេលខាត់ពេលធ្វើខុសចោលឡើងខាត់ពេលបងប្អូននឹងបាក់ទឹកចិត្តហើយអ
អញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនគិតឲ្យច្បាស់មុនពេលចាប់ផ្ដើមមុនពេលសម្រាប់ចិត្តទៅបង្កើត page មុននឹងអីហ្នឹងកុំឲ្យបងប្អូនខាតពេលវេលាបើសិនបងប្អូនមិនទាន់ប្រកាសមិនទាន់ច្បាស់ទេបងប្អូនគួរតែធ្វើអីការងារយើងឬអីហ្នឹងថាហ្នឹងគឺសម្រាប់បងប្អូនអូខេអញ្ចឹងសង្ឃឹមថាបងប្អូនពេញចិត្តហើយកុំភ្លេចជួយចុច subscribe ទៅលើ YouTube channel ហើយជួយ follow page របស់ admin ផងហើយជួយ share ម្នាក់មួយផងដើម្បីឲ្យវីដេអូចែករំលែកចំណេះដឹងមួយនេះបានទៅដល់មិត្តភ័ក្តិរបស់យើងដទៃខ្ញុំគិតថាបើសិនជាមានការខ្វះខាតអីបងប្អូនអាចជួយ comment បន្ថែមហើយសំណួរបងប្អូនអាចសួរបានខ្ញុំអត់ចង់ឲ្យវីដេអូវែងពេកអញ្ចឹងសំណួរបងប្អូនអាចសួរទៅនៅក្នុងប្រភេទហ្នឹងគឺខ្ញុំនឹងធ្វើវីដេអូបន្តបន្ទាប់ជូនបងប្អូនដើម្បីឲ្យបងប្អូនច្បាស់ 100% មុននឹងបងប្អូនចាប់ផ្ដើមនៅលើវិស័យ Facebook អញ្ចឹងសង្ឃឹមថាបងប្អូនពេញចិត្តជំរាបលា Bye bye peace